ផ្លូវជាតិលេខ 3ត្រៀមដាក់កាមេរ៉ាចាប់ល្បឿនឆ្លាតវៃចំនួន 10 ទីតាំងដើម្បីចាប់អ្នកជិះហួសល្បឿន កម្មរាចាប់លបឿនឆ្លាតវ័យ10ទីតាំងដែលជាគណនិតផ្ដួចផ្ដើមនឹងការខិតខំប្រឹងប្រែងយកចិត្តទុកដាក់របស់សម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃជាប្រធានគណៈកម្មាធិការជាតិសវត្ថិភាពចរាចរណ៍ផ្លូវគោកនិងទេសរដ្ឋមន្ត្រីស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនជាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការជាតិសវត្ថិភាពចរាចរណ៍ផ្លូវគោកបំពាក់នៅលើផ្លូ
ខាន់ម៉ាណេរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូននិងជាប្រធានគ្រប់គ្រងគម្រោងសាងសង់ផ្លូវជាតិលេខ3នារសៀលថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2021នេះក្នុងឱកាសដឹកនាំគណៈប្រតិភូដែលមានឋានៈដឹកនាំពាក់ព័ន្ធនិងនាយកដ្ឋានព័ត៌មានវិទ្យានិងតំណែងតំណងសាធារណការនៃក្រសួងសាធារណការនិងដឹកជញ្ជូនតំណាងអគ្គស្នងការនគរបាលជាតិតំណាងក្រុមហ៊ុនសាជីវកម្មស្ពានថ្មលចិននិងមន្ត្រីបច្ចេកទេសពាក់ព័ន្ធចូលពិនិត្យវត្តភាពការងារកាមេរ៉ាចាប់ល្បឿនឆ្លាតវៃនិងភ្លើងសញ្ញាចរាចរណ៍បច្ចេកទេសទំនើបដែលនឹងគ្រងដាក់ដំណើរការឆាប់ៗនេះលោកខាន់ម៉ាណេបានថ្លែងបញ្ជាក់ថាកាមេរ៉ាចាប់ល្បឿនឆ្លាតវៃទាំង10ទីតាំងនេះត្រូវបានចាប់ផ្ដើមដំឡើងចាប់ពីថ្ងៃទី4ខែសីហាឆ្នាំ2021និងបានបញ្ចប់នៅថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2021នៅលើកំណត់ផ្លូវជាតិលេខ3ចោមចៅកំពតដែលមានប្រវែងសរុប135គីឡូម៉ែត្រក្នុងនោះចាប់ពីចោមចៅដល់បៃគូផ្លូវជា4កន្លងមានចំនួន4ទីតាំងនិងកំណត់ផ្លូវបៃគូទៅទីរួមខេត្តកំពតជាផ្លូវ2កន្លងមានចំនួន6ទីតាំងចំណែកផ្លើងសញ្ញាចរាចរណ៍បច្ចេកវិទ្យាទំនើប2ទីតាំងត្រូវបានដំឡើងនៅចំណុចវត្តស្លែងនិងផ្សារអង្គតាសោមដែលផ្លើងសញ្ញាចរាចរណ៍នេះបំពាក់នៅប្រព័ន្ធ Wireless សម្រាប់ភ្ជាប់ពីបង្គោល1ទៅបង្គោល1នឹងធ្វើការបញ្ជាដំណើរការតាមទូរស័ព្ទដៃព្រមទាំងបំពេញនៅប្រព័ន្ធសូឡាប្រើប្រាស់ពន្លឺព្រះអាទិត្យសម្រាប់ផ្គត់ផ្គង់អគ្គិសនីលោកខាត់ម៉ាណេបានបញ្ជាក់ទៀតថាកាមេរ៉ាចាប់ល្បឿនទាំងនេះអាចឲ្យមន្ត្រីជំនាញដឹងនៅល្បឿនរបស់រថយន្តពណ៌ប្រភេទនិងស្លាកលេខរថយន្តអ្នកបើកបរមិនពាក់ខ្សែក្រវ៉ាត់ការពារនិងប្រើប្រាស់ទូរស័ព្ទពេលបើកបរមុននឹងដាក់ប្រើប្រាស់ផ្លូវការអញ្ញាធរពាក់ព័ន្ធនិងខិតខំអប់រំផ្សព្វផ្សាយជូនដំណឹងដល់ប្រជាពលរដ្ឋឲ្យបានដឹងអំពីច្បាប់ចរាចរណ៍និងការដាក់កាមេរ៉ាចាប់ល្បឿនហើយអាជ្ញាធរបំពាក់ស្លាកសញ្ញាជូនដំណឹងដល់អ្នកបើកបរយ៉ាងតិច1គីឡូម៉ែត្រមុនដល់ទីតាំងកាមេរ៉ាចាប់ល្បឿនលោករដ្ឋលេខាធិការក៏បានថ្លែងអំណរអគុណដល់ការយកចិត្តទុកដាក់របស់ប្រមុខរដ្ឋាភិបាលក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចក្រឡាហោមសខេងនិងលោកទេសរដ្ឋមន្ត្រីសុនចន្ទថុលដែលបានខិតខំដឹកនាំទប់ស្កាត់បញ្ហាគ្រោះថ្នាក់ចរាចរណ៍និងបាននាំយកបច្ចេកវិទ្យាទំនើបសម្រាប់ប្រើប្រាស់និងការពារសុវត្ថិភាពរបស់ប្រជាពលរដ្ឋលោកក៏បានអំពាវនាវដល់ប្រជាពលរដ្ឋសូមចូលរួមគោរពច្បាប់ចរាចរណ៍ធ្វើដំណើរដោយប្រុងប្រយ័ត្នដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍កាត់បន្ថយការស្លាប់បាត់បង់អាយុជីវិតនិងខាតបង់ថវិកាជាតិនិងខ្ញុំវ៉ាលេកម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដែរក្រុមហ៊ុន OS River Marketing Cambodia សម្ភ័ណ្ឌសុខភាពឧត្តមភាពធីម Vermix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Khara Perfume Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់ទឹកផ្លែឈើសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នក